យេយេលោកវិញតែទេឲ្យបងស្នេហាលោកសុំទាំងអងអន្តរកន្លែងណាអូឲ្យបងឆែតែរូបស្រីមួយអូអូយេយេលោកសក់គេឲ្យបងអាឡាយបងគេសុបិនឃើញតែរូបស្រីថ្លៃស្រីមួយចិនបងគួយដូចស្នេហ៍ស្រីយូហើយតែត្រង់ត្រើយនាងមិននឹងគួនបងគួយគួយព្រោះតែស្រីស្មូនអូនឹងគួនសូមអូនមេត្តាអូអូយេយេរូបល្អលើគេនៅក្នុងលោកាបានឃើញហើយស្បែកទុំក្នុងអរាអូអូស្នេហាតែរូបស្រីមួយបងគួយលួចស្នេហ៍ស្រីយូហើយតែតាមត្រើយនឹងមិនដឹងខ្លួនបងគួយព្រោះតែស្រីស្មូនអូនឹងនួនសូមអូនមេត្តាអូអូយេយេរូបល្អលើគេនៅក្នុងលោកាបើបានឃើញហើយស្បែកទុំក្នុងអរាបងស្នេហាតែរូបស្រីមួយ